và lấy dân châu mà cả anh bọt làm hạt bao dưỡng và chứng làm hạt bao dưỡng làm hạtในขนมสะพายปุ่มกันดับชิ้นที่ปุ่มมวยแบบเมรินการจูเล็กดาซอจังลำหัดที่มวยคือเกี่ยวยืนเสปีพอบกที่เชี่ยวพอกุนจึงcó n bốc n bốc n vàจังแหละขณะเกี่ยวจะเสียพอบกที่เชี่ยวพอกุนจึงลำหัดcóยืนมีn bốc nจำนวนใบดองตาวิสมาหนึ่งประมาณvàจึงนำใบดังทาประมาณขณะเกี่ยวจะเสียพอกุนไม่แน่จำนวนบกเนี่ยจำนวนบกคือจีจำนวนดองมาเวียจึงจะเมื่อnบกnจำนวนใบดองจังไม่แน่ถ้าใบnจัง n นั้นเป็นจำนวนใบดองจังยืนจะเกี่ยวพอก้นคือสมาหนึ่งใบ n หรือก็ใบก้นหนึ่งn บ่าลมหัดคอไปยืนคือบีบกบีจำนวนปรามดองบ่าบีลมหัดคอคือบีบกบีบะบกบีจังจำนวนปรามดองจังบาสันมาเวียปรามดองจึงจะเซเวียตัวเฉพาะก้นคือปรามก้นหนึ่งบีนะจังบานปรามบีโอเคลมหัดเก๋ก็ยังทวนอีกนิดไหนเก๋บาซึ่งลมหัดเก้าแกทำไงแกทำ x บวกกับ x จำนวน4 ดองบ่า4 ดองซึ่ง x บวกกับ x จำนวน4 ดองตาเป็นสมาประมาณซึ่งคือยังทัวร์เด็กนี้ขณะเป็นมี x นั่งจำนวน4 ดองคือเป็นสมาหนึ่ง4 x บ่า4 x โอเคลมหัดเก้าซึ่งคูณทางกายลมหัดหนึ่งvà trên lồng hạt khớ cái thằng này cái thật thi bục thi cho nênประมาณ đó muối ý bấy 4 pram của muối đòn chắc ba sân bảo vệ của muối đó dân bột mất ban của muối thi đi này này và thí bố vậy thí bà bố vậy thì chắc mà nứng ประมาณ thí nhưng rọt muối 2 3 4 5 6ចឹងគឺយើងបាន6ធីបាទซึ่งលំហាត់ទី1របស់យើងគឺចម្លើយវាគឺប៉ុណ្ណឹងបាទជិះចូលលំហាត់ទី2ចឹងបាទនៅក្នុងលំហាត់ទី2គេឲ្យយើងធ្វើអីបាទចឹងលំហាត់ទី2នេះគឺជាកំណែរបស់យើងលំហាត់ទី2បាទក្នុងសភៅពុំរបស់យើងគេថាសរសេរផលគុណទៅជាផលបូកបាទទៅសរសេរផលគុណទៅជាផលបូកបាទសរសេរផលគុណទៅជាផលបូកបាទជាផលបូកអញ្ចឹងគឺយើងសរសេរបញ្ច្រាស់មកវិញអញ្ចឹងលំហាត់ទី1គឺយើងសរសេរពីបូកទៅរកគុណឥឡូវយើងបញ្ច្រាស់ពីគុណមករកបូកវិញតើយើងសរសេរបែបណាបាទចឹងយើងមើលទាំងអស់គ្នាអូខេចឹងលំហាត់ករបស់យើងគឺ 2b បាទ 2b ចឹងយើងសង្កេតមើលលំហាត់របស់យើងនៅខាងលើកនេះបាទ n បូក n ចំនួន3 ដងវាស្មើនឹង 3n អញ្ចឹងយើងគ្រាន់តែត្រឡប់មកវិញចុះបើ 3n វិញទៅស្មើប៉ុន្មានអញ្ចឹងមក n បូក n ចំនួន3 ដងដូចគ្នាដែរ 2b គឺស្មើនឹង b បូកនឹង b មានន័យថា b មានចំនួន2 ដងបាទ2 ដងអញ្ចឹង 2b គឺស្មើនឹង b បូក i បូក b បាទចំណែកឯលំហាត់ខអូខេខរបស់យើងប្រហែលដែរគឺ4 ធីបាទ4 ធីអូខេ4 ធីឬក៏4តេក៏បានដែរដូចគ្នាអញ្ចឹង4 ធីវាកើតពីធីចំនួន4 ដងមានន័យថាធីបូកធីចំនួន4 ដងបាទជិះតទៅទៀតលំហាត់ករបស់យើងបាទលំហាត់កអូខេលំហាត់កគេថាម៉េច 5a តើ 5a ស្មើនឹងប៉ុន្មានអូខេ 5a យើងធ្វើដូចគ្នាដែរ 5a គឺវាកើតមកពី a ចំនួន 5 បាទអញ្ចឹងមានន័យថា a បូក a ចំនួនប៉ុន្មានដង
5 ដងបាទមួយទៀតមកចាតោះមួយទៀត5 ដងបាទ1 2 3 4 4 5គឺ5 5a អូខេយើងទៅទៀតលំហាត់ curve អូខេ curve គេថាម៉េច curve គឺ7n 7n បាទ 7n តើ 7n ហ្នឹងស្មើនឹងប្រមាណគឺវាកើតមកពី n បូក n ចំនួន7 7 ដងអូខេដូចគ្នាចុះ3 4 5 6 7អញ្ចឹងចម្លើយរបស់យើងគឺប៉ុណ្ណឹងបាទ